សម្រាប់ព្រមមួយឆ្វេងមួយស្ដាំទៅទៅបាទជំរាបសួរបងសាខាទាំង3នោះបាទសុំចូលឡានជិះមកបាទស្រួលអឺទាំង3នេះមកខាងផ្លូវផ្សេងគ្នាឬក៏មកដូចគ្នាឬក៏អាចស្គាល់គ្នាស្អោះគ្នាតែមកគ្រប់ផ្លូវគ្រប់ស្រុកខាងដូចអត់មានស៊ីគ្នាមួយកាបូយទៅមួយរៀងអាវរៀងអាវរីឡាក់មកសមុទ្រទៅមួយអាវធំមានប៉ៃអេសានប៉ៃជាពីយប់ហើយនឹងប៉ៃជាកដាលអូនេះទៅតាមប៉ៃចឹងមកតាមប៉ៃអូអ្នកអាហារសុំគ្រប់និងសុំអូនេះអ្នកខ្លះតែបើសិនតែមកម៉ែខៃថែមពុកមាត់តិចត្រូវទាំង3មកភ្លោះបងបាទទៅវិញហៅសុំចែកខ្លះសម្រាប់ខៃបាទតើគិតថាអ្នកដែលត្រូវមកជួបរួមគិតថាជាមនុស្សដែលសពស្គាល់ឬក៏ជាអិចឬក៏យ៉ាយ៉ាគេមកសួរសំណួរមិញមែនតើសុំតែអ្នកស្គាល់ស្គាល់ស្គាល់បានណាប៉ុន្តែមិនជឿថាខៃអត់មានអ្នកស្រឡាញ់ពុកសង្ហាម្លឹងម្លឹងឬក៏អត់មានក្រាស់ធម្មតាមនុស្សស្រឡាញ់ស្រឡាញ់របស់បានចុះចិត្តមានច្រើនមែនចា៎ប៉ុន្តែប្របីសាច់ខៃជាងទៅអិចរបស់ខៃហ្នឹងមិនអត់ទេអត់ទៅទុកចិត្តអត់បានទេឥឡូវនិយាយមែនតើទុកចិត្តអត់បានទេព្រោះអីមកមែនតើនៅខាងក្រោយកន្លែងតែងខ្លួននៅពីគ្នាគេអីអីឥឡូវប្របីសួរតាមបងយកពាក្យថាអិចហ៎អិចបានហើយអតីតបងអតីតហេចុះអិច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 អតីតអតីតអតីតអូអិចអិចអិចអតីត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 បងសិនជាឲ្យពីណាគឺជឿមុនអត់អស់ចិត្តទេណាអត់ទេអឲ្យខៃជាងមុនខៃមុនទៅខៃខៃពិសាស្រួលគ្នាសបោណាខំបែកគ្នាទេមកដូចចូលចិត្តគ្នាមែនបែកដងតែមួយស្រឡាញ់តន្ត្រីដូចគ្នាពួកអ្នកស្រឡាញ់តន្ត្រីដូចគ្នាតន្ត្រីតន្ត្រីហ៎មែនមែនតន្ត្រីទេបាទឥឡូវអីទេបើសិនជាខៃត្រូវបកស្រាយមុននេះទាំងពីរអាចរកកន្លែងគួសមបានបាទសូមជួយណាលក្ខន្តិកៈយើងមានតារាកញ្ញាសរុប3រូបឡើងមកទីអ្នកជៀងក្រុមសញ្ជាងដែលជាដៃគូរបស់ពួកគេថាជាអ្នកណាបើសិនជាទីត្រូវគឺឈ្នះតែបើទីមិនត្រូវគឺចាញ់សួរខៃតាមត្រង់នៅមានចំនួនទៀតស្គាល់សម្លេងប្រមាណអ្នកបាទមិនតែអ្នកជំនាញឬក៏ទូទៅណាបើសម្លេងអាចស្គាល់បានច្រើនគួសមចុះបើគាត់ជាតារាសម្ដែងបើសិនជាតារាសម្ដែងប្រហែលជាពិបាកបន្តិចព្រោះថាគាត់ជ្រៀងតែពេលអញ្ចឹងបបាក់ស្មានតិចឥឡូវប៉ុន្តែអីខ្ញុំជឿលើញៀនខ្ញុំជឿលើញៀនបាទអូបើតាមញៀនរបស់ខ្ញុំឲ្យច្បាស់ហ្មងគឺដឹងតែមនុស្សស្រីប៉ុន្តែសុំទោសបងប្អូនចង់ឆ្ងល់ថាខៃហ្នឹងអត្តន័យមិនដែរខៃខួងឬក៏មិនខៃតាមពិតអត្តន័យនៅក្នុងភាសាចិនបានន័យថាបើក open អូ open បាទអូសុយបើកនេះបាទឲ្យទូលាយឲ្យទូលាយបាទជានារីឬក៏ស្រីដែលត្រូវបកស្រាយជាមួយខៃហ្នឹងថាជានារីដែរបើមិនរសាទេអាចនឹងសារិតាត្រៀមទៅច្រៀងហើយហ៎អូខេបងត្រៀមហើយហើយបងត្រៀមហើយបងប្អូនត្រៀមហើយបើត្រៀមហើយអញ្ញាសម្រាប់បន្តិចសិនបាទ